រុស្ស៊ីមាននុយក្លេអ៊ែរខ្លាំងជាងគ្រាប់បែកអាមេរិកទម្លាក់នៅហ៊ីរ៉ូស៊ីម៉ាដល់ទៅ4ដងថ្លែងក្នុងវេទិកាសេដ្ឋកិច្ចអន្តរជាតិកាលពីថ្ងៃសុក្រទី7ខែមិថុនាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានអះអាងថាទីក្រុងមូស្គូមានអាវុធនុយក្លេអ៊ែរខ្លាំងជាងគ្រាប់បែកដែលអាមេរិកទម្លាក់ទៅលើទីក្រុងហ៊ីរ៉ូស៊ីម៉ានៃប្រទេសជប៉ុន3ទៅ4ដងឯណោះហើយទាំងរុស្ស៊ីនិងអាមេរិកសតតែមានប្រព័ន្ធព្រមានការវាប្រហារនុយក្លេអ៊ែរយ៉ាងល្អដើម្បីស្ទាក់ចាប់មីស៊ីលដែលហោះចូលមកប៉ុន្តែសមាជិក NATO ខ្លះមិនមាននោះទេដូច្នេះមានន័យថាក្នុងព្រឹត្តិការណ៍វាប្រហារណាមួយប្រទេសអឺរ៉ុបទាំងនោះអាចនឹងរងគ្រោះធ្ងន់ធ្ងរយ៉ាងណាទីក្រុងមូស្គូមិនដែលចង់ឬសូម្បីតែគិតប្រើប្រាស់អាវុធនុយក្លេអ៊ែរព្រោះថាស្ថានភាពនៅពេលបច្ចុប្បន្ននេះមិនទាន់ធ្ងន់ធ្ងរដល់ថ្នាក់ឲ្យខ្លួនរៀបចំផែនការបាញ់នុយក្លេអ៊ែរនោះឡើយនៅពេលត្រូវបានសួរថាតើរុស្ស៊ីគួរពង្រឹងការត្រៀមលក្ខណៈសម្បត្តិក្នុងការបាញ់នុយក្លេអ៊ែរខ្លាំងជាងនេះដែរឬមួយក៏អត់នោះលោកក៏បានឆ្លើយតបថារុស្ស៊ីមិននិយាយថាខ្លួនត្រៀមចុចប៊ូតុងក្រហមទេទីក្រុងមូស្គូតែងតែអំពាវនាវដល់ប្រទេសទាំងឡាយឲ្យដោះស្រាយបញ្ហានេះយ៉ាងយកចិត្តទុកដាក់ជាទីបំផុតតាមការអះអាងពីលោកពូទីនគោលការណ៍នុយក្លេអ៊ែររបស់រុស្ស៊ីបញ្ជាក់យ៉ាងច្បាស់ថាអាវុធបរិមាណូអាចប្រើប្រាស់បានតែចំពោះមុខប្រទេសរងការគំរាមកំហែងដល់អធិបតេយ្យនិងបូរណភាពទឹកដីប៉ុណ្ណោះបើរុស្ស៊ីមិនទាន់ឈានដល់ដំណាក់កាលនេះអាវុធនុយក្លេអ៊ែរគ្មានថ្ងៃហោះចេញឡើយទោះបីជាយ៉ាងណាក៏ដោយគោលការណ៍នេះអាចផ្លាស់ប្ដូរគ្រប់ពេលវេលាសូមបញ្ជាក់ជូនផងដែរថាហ៊ីរ៉ូស៊ីម៉ាគឺជាទីក្រុងជប៉ុនដំបូងគេដែលត្រូវបានទម្លាក់គ្រាប់បែកដោយសហរដ្ឋអាមេរិកនៅថ្ងៃទី6ខែសីហាឆ្នាំ1945ដែលបានសម្លាប់មនុស្សប្រមាណ 80,000 នាក់3ថ្ងៃក្រោយមកអាមេរិកបានទម្លាក់គ្រាប់បែកលើទីក្រុង Nagasaki មួយទៀតដោយសម្លាប់មនុស្សប្រមាណ 40,000 នាក់ហើយប្រទេសជប៉ុនក៏បានប្រកាសចុះចាញ់សង្គ្រាមលោកតែម្ដងនៅថ្ងៃទី15ខែសីហាឆ្នាំ1945ជាចុងក្រោយសូមជម្រាបលា